យោស្ដីណាអ្នកគ្នាថ្ងៃនេះខ្ញុំមកប្រាប់ពីអ្នកគ្នាពីរបៀបយកដាវរបស់ Shine ហ្នឹងហើយគឺដាវនេះគឺជាដាវ Saber ហើយរបៀបយកដាវនេះក៏ពិបាកទេយើងត្រូវការ level 200ហ្នឹងហើយត្រូវការតែ level 200ទេហើយយើងត្រូវធ្វើ quest វាញ៉ៃញ៉ៃបើយកមានហើយ level 200ទេយើងអាចធ្វើបានទេ quest ទី1របស់វាវាត្រូវការយើងដើរជាន់ color ហ្នឹងហើយហើយ color នេះមួយមួយវាមាន color 4សម្រាប់យកឡាយជាន់អញ្ចឹងចាំទស្សនាទាំងអស់គ្នានេះ color ទី1គឺនៅខាងនេះខ្ញុំណាជាផ្លេចបាត់នេះគឺជា color ទី1ហ្នឹងហើយនេះហើយយើងលោតជាន់វាទៅបានហើយហើយ color ទី2នៅនេះជុំណាមិញចាំតិចបិទកាត់វីដេអូបាទហើយនេះគឺជា color ទី2ហ្នឹងហើយ color ទី2នៅអត់ឆ្ងាយប្រហែលទេនៅពី color ទី1ដែរទេនេះ color ទី1នៅនេះនៅនេះមិញហើយ color ទី2នៅនៅ color ទី3យើងទៅដល់ color ទី3ទាំងអស់គ្នាបាទនេះគឺជា color ទី3ដែលថាខ្ញុំលោតហើយអញ្ចឹងវាចេញអញ្ចឹងយើងលោតប៉ះវាទៅវាលោតចេញអញ្ចឹងនេះហើយ color ទី4នេះ color ទី4នៅកន្លែងនេះបាទពេលយើងរើ color នេះអស់ហើយយើងត្រូវការទៅកន្លែងនេះវិញអ្នកគ្នាត្រូវមកកន្លែងនេះមកបាទមកត្រូវមកកន្លែងនេះពេលយើងធ្វើអស់ហើយយើងចូលកន្លែងនេះមកវាបាក់ហើយហើយចុចទៅចូលទៅវាឲ្យនេះមួយថាខ្ញុំធ្វើដាវនេះហើយអញ្ចឹងវាអត់ឲ្យទៀតទេបាទអ្នកគ្នាអត់ទាន់មានដាវហ្នឹងហើយយើងធ្វើ quest មិញហើយវាវាឲ្យវាឲ្យអាភ្លើងហ្នឹងហើយហើយយើងត្រូវទៅកោះខ្សាច់ហ្នឹងហើយចាំខ្ញុំកាត់វីដេអូបន្ទាប់ពីអ្នកគ្នាមកដល់កោះខ្សាច់ហើយនេះអ្នកគ្នាចូលក្នុងផ្ទះនេះមកនេះហើយយើងបើខ្ញុំធ្វើហើយវាអត់ទាន់បើកឲ្យវាបើកឲ្យហើយបើអ្នកគ្នាអត់ទាន់បានធ្វើយើងត្រូវយកភ្លើងយកពីកោះមិញហ្នឹងយើងមកដុតអាទ្វារនៅមុខតែខ្ញុំដុតហើយអញ្ចឹងហើយវានេះហើយហើយយើងត្រូវការយកអានេះយកអាពៀនស្អីគេទឹកហ្នឹងអីហ្នឹងឯងឆ្នាំងពៀនហ្នឹងកែវមកដឹងអានអីទេតែហៅកែវយើងយកកែវហ្នឹងទៅកោះតកកហ្នឹងហើយឥឡូវខ្ញុំធ្វើការបិទវីដេអូទៅហើយចាំជួបគ្នានៅកោះតកកហ្នឹងហើយហើយពេលដែលយើងមកដល់កោះតកកហើយយើងចូលក្នុងនេះក្រោមដីនេះហើយយើងត្រូវយកអាកែវមិញអាកែវយើងយកពីកោះខ្សាច់មិញមកត្រងទឹកនេះព្រោះអាទឹកធ្លាក់តកកស្អីនេះយើងត្រូវស្រង់វាឲ្យបានពេលវាធ្លាក់ត្រូវកែវយើងហើយយើងយកទៅឲ្យអាតានេះអានៅក្នុងផ្ទះនេះជុំបាត់តាណាផ្ទះមួយណាអ្នកនេះផមែនណានេះស៊ីកមែននេះយើងយកអាទឹកមិនឲ្យវាហើយយើងត្រូវការទៅកោះឲ្យមួយទៀតហ្នឹងហើយអាកោះហ្នឹងកោះឲ្យពេលយើងហ្វាមកោះក៏ឲ្យកោះស្វាហើយកោះហ្នឹងចាំបិទវីដេអូជួបគ្នានៅកោះហ្នឹងអ្នកគ្នានេះពេលដែលអ្នកគ្នានិយាយមកហ្នឹងហើយអ្នកទាំងអស់គ្នាត្រូវមកកោះហ្នឹងហើយមកទៅនិយាយជាមួយនឹងអាមួយនេះ Rich Man អ្នកមាននេះហើយវាឲ្យយើងទៅជួយវាយអាចោលលុយវាហ្នឹងហើយចោលហ្នឹងនៅកោះនោះនោះកោះនៅមុខនោះហើយយើងទៅចាត់ការវាចេញអ្នកគ្នានេះអ្នកគ្នាពេលដែលយើងនិយាយមួយអា Rich Man មិញនោះហើយវានឹងឲ្យយើងមកវាយអាចោនេះឲ្យងាប់តែម្ដងដើម្បីលុយឲ្យវាវិញហ្នឹងហើយយើងធ្វើការវាយវាទៅតាមដៃឲ្យបាត់ហើយហើយយើងត្រូវការនេះវាឲ្យទីគេនេះហើយ យើងទៅនិយាយជាមួយនឹងអាមួយមិញទៅយើងអាចធ្វើដាវ Saber បានហើយណៃចាំខ្ញុំកាត់វីដេអូហើយអ្នកគ្នាពេលវាយចោលចោលអីមិញហើយយើងមកនិយាយមកអានោះមកអឺវានឹងឲ្យសោហើយនេះសោនេះហ្នឹងហើយតែខ្ញុំវាយហើយអញ្ចឹងខ្ញុំអឺគាត់តែនិយាយក៏បានដែរហ្នឹងហើយហើយអ្នកគ្នាត្រូវទៅកោះចាងហ្គលវិញហ្នឹងហើយហើយបញ្ជាក់ម្ដងទៀតអ្នកគ្នាត្រូវការ level 200ទើបអាចធ្វើដាវនេះបានហ្នឹងហើយហើយយើងទៅចាងហ្គលវិញអាមេនោះមិនទាន់កើតទេនេះយើងត្រូវនេះតែខ្ញុំបានមានដែរនេះហើយអញ្ចឹងទើបខ្ញុំអឺវាបើកឲ្យស្រាប់ពេលអ្នកគ្នាអត់ទាន់មានអឺវាអត់ទាន់បើកឲ្យទេហើយខ្ញុំចាំម្ដងទៀតមានត្រូវការ level 200ទើបអាចបើកអឺបើកបានហើយបើកទ្វារនឹងបានបើយើងមានអត់មាន level 200ទោះយើងមានអានេះក៏យើងមិនអាចបើកវាបានដែរហ្នឹងហើយអញ្ចឹងយើងត្រូវការចាំមេនឹងចេញតែម្ដងណយបន្ទាប់ពីចាំរយៈពេលអ80លានឆ្នាំមកវាក៏បានចេញហើយហ្នឹងហើយនេះមើលមុខវាហើយទៅបាទមើលមុខវាហើយទៅហើយយើងត្រូវការចាត់ការវាចេញតែម្ដងហើយពេលគ្នាអត់មានដោយសារខ្ញុំមានដល់ហ្នឹងហើយទើបវាវាយអត់បានបាទអ្នកគ្នាអត់មានអីអ្នកគ្នាវាយតែមួយហ្នឹងបានហើយហើយបញ្ជាក់អ្នកគ្នាត្រូវការ level 200ហ្នឹងហើយទើបអាចហើយធ្វើបាននឹងបាន200ឡើងហ្នឹងហើយក្រោម200ដូចជាធ្វើអត់បានទេហើយវីដេអូហើយវីដេអូខ្ញុំក៏មានតែប៉ុណ្ណឹងដែរបើមានសពាក្យពេញណាមកខឆ្កសូមអធិស្ឋានផងព្រោះវីដេអូលើកទី1ទេបាទជួបគ្នាវីដេអូក្រោយទៀតអ្នកគ្នាបាយបាយ។